តាសៀមជាអ្នកណាមានប្រវត្តិមកពីណាថ្ងៃនេះ120 second នឹងមកកោះកកាយនៅសាច់រឿងប្រវត្តិសាស្ត្របន្តិចបន្តួចយកមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាជនជាតិសៀមតៃឬក៏ថៃគឺជាមនុស្សខ្ចាត់ព្រាត់ដែលមករស់នៅលើអតីតទឹកដីរបស់ខ្មែរសៀមមានប្រភពមកពីខាងត្បូងនៃទន្លេយ៉ាងសេខ្យាងប្រទេសចិនហើយជនជាតិចិនបានកត់ត្រានៅក្នុងប្រវត្តិសាស្ត្រថាពួកសៀមគឺជាមនុស្សព្រៃការចាប់កំណើតដំបូងនៃស្ដេចថៃនៅក្នុងសតវត្សទី13នៅក្នុងសម័យសុខោទ័យជនជាតិសៀមម្នាក់នោះគឺជាអតីតមេទ័ពរបស់ព្រះបាទសូរ្យវរ្ម័នទី2តាមប្រវត្តិសាស្ត្ររបស់លោកហ្សកសឺដេសបានឲ្យដឹងថានៅក្នុងរវាងឆ្នាំ1230មេទ័ពថៃម្នាក់ឈ្មោះថាហ្វាមឿងដែលធ្លាប់ជាមេទ័ពនៅក្នុងរាជរបស់ព្រះមហាក្សត្រខ្មែរគឺព្រះបាទសូរ្យវរ្ម័នទី2នៅក្នុងឆ្នាំ1113ដល់1150នៃគ្រិស្តសករាជមេទ័ពហ្វាមឿងនោះបានធ្វើរដ្ឋប្រហារដណ្ដើមអំណាចពីអភិបាលខេត្តខ្មែរនៅក្នុងស្រុកសុខោទ័យហើយបន្ទាប់មកទៀតមេទ័ពនោះបានក្លាយជាស្ដេចសៀមដំបូងគេបង្អស់នៅក្នុងស្រុកសុខោទ័យហើយព្រមទាំងយកគោរមងាររបស់ខ្មែរយើងដោយមានគោរមងារថាព្រះបាទស្រីឥន្ទ្រាទិត្យចំណែកឯស្ដេចរាមាទី1នោះវិញគឺកើតនៅក្នុងចុងសតវត្សទី18គឺចក្រីដូងគឺជារាជខ្មែរដែលសៀមបានកេណ្ឌពីខេត្តកំពតយកទៅនៅក្នុងឆ្នាំ1782រាជវង្សចក្រីក៏បានប្រហារជីវិតសម្ដេចព្រះចៅតាក់ស៊ីនមហារាជឬក៏ព្រះបាទសម្ដេចព្រះចៅក្រុងធនបុរីមហារាជព្រះពុទ្ធចៅយូហួរនិងព្រះរាជបុត្រព្រមទាំងរាជវង្សានុវង្សនៃរាជវង្សធនបុរីបន្ទាប់មកអុកញ៉ាចក្រីដូងនោះបានប្រកាសខ្លួនជាស្ដេចសៀមថ្មីដែលមានព្រះនាមថាព្រះពុទ្ធយោតហ្វាជុលាលោកមហារាជនឹងនៅបន្តប្រើគោរមងារតាមស្ដេចខ្មែរឬហៅថារាមាទី1ក្នុងគណៈពេលស្ដេចថៃបច្ចុប្បន្ននេះគឺជាស្ដេចរាមាទី10ប្រវត្តិសាស្ត្រនិងសិលាចារឹកបានបង្ហាញឲ្យយើងឃើញកាន់តែច្បាស់ថាសៀមឬក៏ថៃលួចអ្វីៗគ្រប់យ៉ាងពីខ្មែរមិនថាទាំងទឹកដីទាំងស្ដេចទាំងអ្នកប្រាជ្ញខ្មែរទាំងទំនៀមទម្លាប់ទាំងវប្បធម៌ភាសាអក្សរសាស្ត្រវត្ថុសិល្បៈនានាលក្ខនិងលក្ខហើយដីខ្មែរដែលបានបាត់បង់ទៅនៅក្នុងប្រទេសសៀមមានចំនួន36ខេត្តនិង1ក្រុងការបាត់បង់ដីទាំងអស់នេះគឺកើតឡើងនៅក្រោយសម័យអង្គរចាប់ពីសតវត្សទី13ដល់សតវត្សទី19អរិយធម៌ខ្មែរគឺបានកើតតាំងពីសម័យហ្វូណនតែសៀមទេទើបតែកើតនៅក្នុងសម័យសុខោទ័យដែលជាទឹកដីរបស់ខ្មែរដែលសៀមបានឈ្លានពានយកនឹងនៅបន្តរស់នៅដល់បច្ចុប្បន្ននេះប្រវត្តិអរិយធម៌របស់ខ្មែរយើងតាំងពីយូរលង់ណាស់មកហើយគឺដោយសារតែមនុស្សខ្ចាត់ព្រាត់ដូចជាជនជាតិសៀមនេះហើយបានរំលោភយកទឹកដីម្ដងបន្តិចម្ដងបន្តិចមកដល់សប្តាហ៍ថ្ងៃនេះមកទល់នឹងបច្ចុប្បន្នបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាគឺយើងត្រូវតែសាមគ្គីគ្នាគឺជាកូនសោហើយយើងត្រូវតែជឿទុកចិត្តលើរាជរដ្ឋាភិបាលយើងទាំងអស់គ្នាមិនថាក្នុងស្ថានភាពណាក៏ដោយទេសូមអរគុណសូមជម្រាបលា